មើលផ្សោតមើលព្រៃលិចទឹកដើរព្រៃទៅមើលទឹកធ្លាក់ហ្នឹងចំណុច4ដែលពិសេសហើយបើភ្ញៀវបតទេក៏ដើរលេងតាមភូមិតាមអីនៅព្រះរំកិលហ្នឹងដែររឿងរ៉ាវពីមុនដំបូងមកខ្ញុំបានចាប់ដើមដំណើរនៃការជួលភ្ញៀវក៏ដូចជាដឹកភ្ញៀវនៅឆ្នាំ2012ខ្ញុំគេចូលចិត្តទៅមើលអារឹសឈើបាទអារឹសឈើធំធំហ្នឹងអញ្ចឹងគាត់ចូលចិត្តទៅមើលលបឃើញតែព្រៃនៅតាមព្រៃដល់ពេលឥឡូវដើមឈើនៅពេញទន្លេអញ្ចឹងគាត់មានការភ្ញាក់ផ្អើលអ្វីមួយដែរហើយមួយទៀតគាត់ថារឹសឈើអីដូចគេទាញតម្រង់ដោយសារតែវាហូរវែងវែងទៅអញ្ចឹងគាត់ថាគាត់នាំគ្នាឆ្ងល់ថាមកអាហ្នឹងប្រហែលជាគេបូមទឹកមកបាញ់យកដីចេញដើម្បីឲ្យរឹសផុសឬក៏យ៉ាងម៉េចហើយមួយទៀតមកបញ្ហាសັບសោតបាទអញ្ចឹងឲ្យទៅគាត់មកគឺកម្មវិធីមើលផ្សោតអញ្ចឹងគាត់គិតថាផ្សោតគឺជាសត្វមួយដែលកម្រតាមលឿនភ្ញៀវនិយាយតតគ្នាថានៅតាមនៅសមុទ្រនៅច្រើនតែដោយសារនៅទឹកប្រៃអញ្ចឹងនៅខ្មែរយើងមានតែពីរខេត្តមាននៅខេត្តស្ទឹងត្រែងនិងខេត្តកោះចេះបីមកគឺទៅមើលទឹកធ្លាក់ទី4បើក្លាប់មកវិញបើភ្ញៀវខ្លះគាត់ចង់ថាខ្ញុំចង់មានកម្មវិធីសម្រាប់បោះតង់បោះអីទៅលើកោះហើយធ្វើម្ហូបអីហូបពេលយប់ពេលអីអាហ្នឹងពួកខ្ញុំរៀបតង់តាមនឹងដូចនេះខ្លះក៏ថាខ្ញុំចង់ home stay ផ្ទះសំណាក់តាមភូមិមានសម្រាប់ជូនគាត់មួយទៀតបើសិនថាភ្ញៀវមកច្រើនស្គាល់តាមរយៈខ្ញុំអញ្ចឹងបងប្អូនដែលមានទូកនោះគឺយើងចែកដូចថាភ្ញៀវត្រូវការប្រហែលទូក5ទូកអញ្ចឹងមកខ្ញុំមានតែ1 2អញ្ចឹងអញ្ចឹងខ្ញុំហៅមកចែកគ្នាដល់ពេលនេះទៅដឹកទាំងអស់គ្នាអញ្ចឹងទៅខ្ញុំគិតថាសម្រាប់ធម្មជាតិមនុស្សអត់ដែលបានផ្ដល់ឲ្យធម្មជាតិទេប៉ុន្តែសម្រាប់ធម្មជាតិផ្ដល់ប្រយោជន៍ឲ្យមនុស្សជាក់ស្ដែងដូចខ្ញុំពីមុនមកពេលដែលខ្ញុំអត់ដែលបានផលប្រយោជន៍អីពីធម្មជាតិខ្ញុំអត់ដែលគិតថាធម្មជាតិនោះមានអត្ថន័យឬក៏ប្រយោជន៍យ៉ាងណាដល់ពេលខ្ញុំបានប្រយោជន៍ពីធម្មជាតិអញ្ចឹងខ្ញុំគិតថាសម្បត្តិធម្មជាតិវាជារបស់មួយដែលមានតម្លៃបំផុតហើយมันអាចនឹងចេញនិយាយបានណាដូចជាសត្វផ្សោតដូចជាព្រៃលិចទឹកពីមុនមកយើងអត់យល់ពាក្យថាព្រៃមួយម៉ាត់គឺនាំគ្នាទៅកាប់ព្រៃទៅទានព្រៃអញ្ចឹងទៅយើងអត់ដឹងថាយើងបានប្រយោជន៍ពេលតែមកប្រើសម្រាប់យើងយកមកប្រើប្រាស់ពិតមែនប៉ុន្តែបើយើងថែរក្សារួមដៃគ្នាថែរក្សាទាំងអស់គ្នានឹងយើងបានប្រយោជន៍យូរអានេះគេថាមុខរបរគ្មានផ្សែងហើយសុចរិតយុត្តិធម៌มันគេងប្រវាញ់มันប្រឆោបោកលួចប្លន់របស់អ្នកណាអញ្ចឹងបើសិនថារួមគ្នាទាំងអស់យើងចូលរួមដៃគ្នាដើម្បីថែរក្សាអារបស់ណាដែលវាបាត់បង់ទៅហើយក៏គឺមិនទេអានឹងវាពីបានកន្លងបន្តប៉ុន្តែសូមសំណុំពរទន្ទឹមនេះទៅមុខទៀតឲ្យថែរក្សាបានដល់ប៉ុណ្ណេះក៏វាអូខេបាត់ទៅហើយ